រសួងសាធារណការកំណត់អត្តសញ្ញាណរថយន្តព្រុសដែលបើកបញ្ចាស់ទិសលើផ្លូវលបឿនលឿនភ្នំពេញក្រុងព្រះសីហនុនិងកំពុងស្រាវជ្រាវរោគម្ចាស់រថយន្តយោងតាមការចុះផ្សាយរបស់ក្រសួងសាធារណការនិងដឹកជញ្ជូននៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2023បានឲ្យដឹងថាក្រសួងសំណូមពរយ៉ាងទទូចដល់បងប្អូនប្រជាពលរដ្ឋសូមចូលរួមគោរពច្បាប់ចរាចរណ៍ឲ្យបានខ្ជាប់ខ្ជួននិងជៀសវាងការប្រព្រឹត្តបទល្មើសនានាដើម្បីសុវត្ថិភាពពេលធ្វើដំណើរនិងរក្សាបានសណ្ដាប់ធ្នាប់ក្នុងទីសាធារណៈសូមបញ្ជាក់ផងដែរថាកាលពីថ្ងៃទី19ខែកុម្ភៈឆ្នាំ2023មានរថយន្តមួយគ្រឿងម៉ាកព្រុសពាក់ស្លាកលេខសម្គាល់ភ្នំពេញ 2AX9217 បានបើកបញ្ច្រាសទិសចរាចរណ៍លើផ្លូវលបឿនលឿនភ្នំពេញក្រុងព្រះសីហនុបច្ចុប្បន្នសមត្ថកិច្ចកំពុងធ្វើការស្រាវជ្រាវរកអ្នកបើកបរជាក់ស្ដែងតាមរយៈអត្តសញ្ញាណនិងអាសយដ្ឋានរបស់ម្ចាស់រថយន្តសូមអ្នកបើកបររថយន្តក្នុងព្រឹត្តិការណ៍ខាងលើមានការភ្ញាក់រលឹកដឹងខ្លួនកែកំហុសចូលខ្លួនសហការជាមួយមន្ត្រីនគរបាលមានសមត្ថកិច្ចដើម្បីអនុវត្តនីតិវិធី